នេះគឺជាកាមេរ៉ាសវត្ថិភាពចេញពីក្រុមហ៊ុន Tapo ជាដៃជើងរបស់ក្រុមហ៊ុន TP-Link បើអញ្ចឹងខាងនេះខ្ញុំមានប្រភេទគេហៅថា C500 សម្រាប់ Outdoor ហើយខាងនេះគឺយើងមាន C200 សម្រាប់ Indoor ផងដែរក្រោយពេលបងប្អូនមើលចប់បើសិនជាបងប្អូនចាប់អរំលទ្ធផលពីប្រភេទនេះបងប្អូនយើងអាចរកទិញបាននៅ Pacific computer co ltd នៅពេលដែលបងប្អូនទិញចេញពី Pacific computer co ltd នេះបងប្អូនយើងក៏ទទួលបានជាមួយនឹង free memory card 64g មកដល់រយជាមួយនឹងកាមេរ៉ាយើងតែម្ដងអញ្ចឹងខ្ញុំសូមចាប់ផ្ដើមជាមួយនឹងរបបសម្រាប់ដាក់ក្នុងផ្ទះមុនសិនដែលយើងហៅថា indoor នោះបើអញ្ចឹង version ប្រເວនេះឈ្មោះប្រເວនេះ model ប្រເວហ្នឹងគឺមានឈ្មោះថា Tapo C200 បើអញ្ចឹងកាមេរ៉ានេះគឺយើងអាចធ្វើការចាប់ក្នុងកម្រិតរូបភាព1080 video បាទអញ្ចឹងយើងគឺអាចធ្វើការ rotate នៃ lane ពូវីផងដែរដែលយើងចង់ឲ្យវាឡើងបន្តិចចុះបន្តិច till left till right up down អញ្ចឹងទៅតាមការកំណត់បញ្ជារបស់យើងហើយ tip field of view នៃ lane ពូវីហ្នឹងគឺមានរហូតដល់360 degree ណោះបាទអញ្ចឹងយើងអាចដាក់ទៅលីក្នុងបន្ទប់យើងតែម្ដងមិនថានៅក្នុងបន្ទប់ទទួលភ្ញៀវបន្ទប់កូនកូនរបស់យើងឬក៏បន្ទប់ដែលបងប្អូនចង់ធ្វើការ អើគេហៅថា monitor អីចឹងទៅដែលយើងចង់ទូកែផលិតមើលតែមានសកម្មភាពអ្វីខ្លះក្នុងប្រព័ន្ធហ្នឹងណានឹងហើយបានគេនិយាយថាជាកាមេរ៉ាសវត្ថិភាពយើងប្រើវាទៅយើងអាចធ្វើការ monitor ពីចម្ងាយបានបើអ៊ីចឹងបងប្អូនយើងអាច monitor ពីណាពីណីមកក៏បានដែរពីខេតមកក៏បានដែរវាមាន two way built-in audio នៅក្នុងហ្នឹងណាមាន microphone ហើយក៏ដូចជា speaker ផងដែរដែលយើងអាចធ្វើការនិយាយពីចម្ងាយមកឲ្យឮនៅកន្លែងផ្ទះយើងតែម្ដងបើអ៊ីចឹងឧទាហរណ៍ថាបងប្អូនយើងដាក់កូនកូននៅផ្ទះ ចឹងទៅបងប្អូនយើងមើលគាត់ពីចម្ងាយហ៎អញ្ចឹងឃើញគាត់ឆ្លុះគ្នាអញ្ចឹងទៅយើងអាចស្賴តាមរយៈអឺមីក្រូហ្វូនហ្នឹងទៅយើងនិយាយតាមទូរស័ព្ទយើងណាយើងនិយាយទៅគាត់ឮតែម្ដងនៅក្នុងកាមេរ៉ាហ្នឹងឬក៏យើងអាចប្រាប់ប្រាស់ជាលក្ខណៈ call មកដោយទូរស័ព្ទអញ្ចឹងបងប្អូនយើងណាដោយ video call អញ្ចឹងយើងឃើញគាត់ស្ដាយស្ដាយមែនទែនតែម្ដងវាមាន night vision ទៀតបងប្អូនយើងនៅពេលយប់គឺថាមើលច្បាស់ល្អមែនទែនតែម្ដងបើទោះបីជាយើងបិទភ្លើងក៏ដោយបើអញ្ចឹងវាឃើញជាលក្ខណៈគេហៅថារូបភាពឬ បងប្អូនយើងអាចមើលបាន detail បន្ថែមមែនតែនតែម្ដងហ្នឹងហើយបើយ៉ាងនេះគឺជារូបរាងរបស់វាតូចមែនតែនតែម្ដងហើយស្រាលបងប្អូនយើងអាចដាក់វានៅលើតុកទៅវានឹងធ្វើការ បង្រាញ plong មកយើងហើយបងប្អូនយើងណាឬក៏ mount វាទៅកន្លែងទីជាងយើងអញ្ចឹងទៅតាមណាតាមណៃអញ្ចឹងទៅហើយបញ្ជាក់បងប្អូនយើងវាអត់មាន built in battery អីទេបើអញ្ចឹងបងប្អូនតម្រូវឲ្យយើងនឹងត្រូវតែដោតភ្លើងគ្រប់ពេលតែម្ដងជាមួយនឹងដូចសាកពເວសហើយខ្សែដើម្បីធ្វើការដោតទៅព្រីភ្លើងនោះគឺថាវែងមែនទែនតែម្ដងប្រហែល2ម៉ែត្រជាងបងប្អូនយើងបាទថា2ម៉ែត្រចុះដោតចូលព្រីភ្លើងមកហើយកາງក្រៅនឹងគឺជាកន្លែងដែលយើងដោតភ្លើងចូលនឹងឯងបើអញ្ចឹងយ៉ាងដោតភ្លើងទៅវានឹងធ្វើការ គេហៅថាវឹកហាត់បន្តិចបន្តិចហ្នឹងទៅវារូតេតកបាលវាបងប្អូនយើងបើសិនជាដបងដបងណាបងប្អូនយើងវាមានពណ៌បៃតងមួយហើយក៏ដូចជាកំហុំលូតចុះលូតឡើងលូតចុះលូតឡើងហ្នឹងទៅអញ្ចឹងខ្ញុំបាន set up វារួចទៅហើយបងប្អូនយើងហើយបងប្អូនយើងក៏ត្រូវតែធ្វើការ download កម្មវិធីមួយចេញពី App Store ផងដែរដែលមានឈ្មោះថា Tapo ឬក៏បងប្អូនយើងអាច scan QR code នៅខាងគៀនប្រអប់នៅក្បែរបានបងប្អូនឃើញហើយបើអញ្ចឹងខ្ញុំសូមចុចបើកមក បាទនេះឃើញខ្ញុំនឹងអាចលើបងប្អូនយើងហើយវាកំពុងតែវិលចុះវិលឡើងឥឡូវហ្នឹងដោយសារតែខ្ញុំសារែវាបងប្អូនយើងបាទអញ្ចឹងខ្ញុំបានដាក់ setting វាកន្លែងកន្លែងនេះ detection mode នេះបាទអញ្ចឹងខ្ញុំសូមមិនអោយវា track ទេ but track ទៅកុំអោយវាវិលចុះវិលឡើងដែលបងប្អូនយើងក៏ដូចជា motion detection អញ្ចឹងទៅ motion detection ទុកទៅកន្លែងនេះគឺបើសិនជាបងប្អូនអត់ចាំបាយទេមិនបាច់បើកគេហៅថា person detection ទេណាបាទអញ្ចឹងបិទវាទៅ โอเคបើអញ្ចឹងបងប្អូនយើងបើអញ្ចឹងបងប្អូនយើងអាចធ្វើការមើលមើលនេះគឺជា image របស់យើងបើអញ្ចឹងឥឡូវខ្ញុំចង់ឲ្យឃើញខ្លួនឯងបងប្អូនយកខ្លួនឯង append until ហ្នឹងមកណាបងប្អូនយើងស្រែកខ្លួនឯងមកបាទអានេះស្រែកឆ្វេងឡើងលើបាទអញ្ចឹងណាបើអញ្ចឹងមកមុខយើងមកទេអញ្ចឹងណាបងប្អូនយើងទាំងស្រួលស្រួលទេអត់ប្រាកដទេបាទ ហើយនេះគឺជាគុណភាពវីដេអូទលីយ៍ស្អាតដល់ក្នុងបន្ទប់របស់ខ្ញុំកំពុងតែថតវីដេអូឥឡូវហ្នឹងបងប្អូនឃើញណាបងប្អូនយើងតើយ៉ាងម៉េចយ៉ាងម៉ាដែរយើងអាចមើលមើលខ្ញុំដាក់បន្ទប់ខ្ញុំតូចដែរទេបន្តែវាអាចមើលទលីយ៍បានដល់ថ្នាក់ហ្នឹងបាទអញ្ចឹងនេះគឺជារបរទី1ហើយយើងនឹងបន្តនិយាយអំពីរបស់ក្នុង outdoor ម្ដងខាងក្រៅម្ដងបងប្អូនយើងណាអញ្ចឹងមុខងីពៅហ្នឹងគឺសំដៀងគ្នាតែនឹងអាមួយនេះអញ្ចឹងបងប្អូនអត់ខុសគ្នាអីហ្មងទេពេលគាត់ថាអា water protection វាអាចការពារទឹក baan ណាហើយរៀងវាធំជាងបន្តិចធ្ងន់ជាងបន្តិចតែតែលើគុណភាពវីដេអូរបស់វានឹងគឺ 1080p ដដែលណាយើងអាចធ្វើកែសេរីចោះសេរីឡើងដដែលខុសគ្នាត្រង់ថាអាមួយនេះគឺនៅដាក់ខាងក្រៅណាបងប្អូនយើងខាងក្រៅហ្នឹងគឺនៅកន្លែងសួនច្បាររបស់យើងនៅកន្លែងកន្លែងបេកយ៉ារបស់យើងដែលយើងចង់ធัวកែប៉ិនិតមើលហិងទៅណាបើអញ្ចឹងគឺវា អឺខុសកន្លែងហ្នឹងដោយសារវាអាចធនមួយកម្ដៅបានធនមួយទឹកមួយធៀលមួយទឹកមួយមួយផ្្លៀងបានអញ្ចឹងទៅគឺវាល្អជាងអានេះអានេះគឺ indoor ទេណាហើយមុខងីក្រៅទៅហ្នឹងគឺថាមានដូចតែគ្នាតែម្ដងបងប្អូនយើងណាមានយើងអាច call បានយើងអាចអាឡាក់ប្រាអាឡាមដើម្បីធ្វើការប្រឡាយឯណាម្ញអ្នកបានយើងអាចធ្វើការអឺបជាវាទៅ left right up down តាមការចង់បានរបស់យើងហើយនេះគឺជាប្រភេទកាមេរ៉ាគេហៅថា tapo outdoor C500 ឈ្មោះរបស់វាណាបងបងយើងអញ្ចឹងយើង combine ពីរនឹងចូលគ្នាមកគឺពិតជា aim មែនទែនបងបងយើងបើអញ្ចឹងនេះគឺជា lens របស់វាដែលវាអាចធ្វើការបដូរគេហៅថា angle of view ឡើងចុះហ្នឹងទៅហើយវាក៏អាចធ្វើការបត់ជាលក្ខណៈគេហៅថាឆ្វេងស្ដាំលើក្រោមផងដែរហើយកាមេរ៉ានឹងគឺយើងតម្រូវឲ្យយើងដាក់មកម្ចេះតែម្ដងគឺសម្រាប់ពយួរតែម្ដងបងបងណាបាទអញ្ចឹងឲ្យចំដើម្បី អញ្ចឹងទៅបងប្អូនយើងឃើញថាអសរវិទទៅទៅជាមួយនឹងផ្នែករបស់យើងបងអញ្ចឹងថាពោអត់ប្រចារណាបងប្អូនយើងបើសិនមកជួយមកជួយចេះមកស្ដាំចេះមកអញ្ចឹងណាអានេះគឺយើងអាចបត់ចេះណា lane នេះនេះ rotate ចុចឡើងចុចឡើងទៅតាមការកំណត់ឬក៏យើងតាមការ tracking អញ្ចឹងទៅហើយលើគុណភាពវីដេអូរបស់វាដូចខ្ញុំបាននិយាយមិនចឹងដោយទៅនឹងអា C C200 អញ្ចឹងវា 1080p ណា360 degree field of view បងប្អូនយើងវាមាន two way sound system ណាមាន microphone និង speaker នៅលើនឹងតែម្ដងហើយវា support ជាមួយនឹង IP65 protection ដើម្បីការពារទឹកអីយ៉ាងទៅមកលមមកលមមិនអត់បញ្ហាទេបាទបាទអញ្ចឹងកាមេរ៉ាពីរនេះគឺថាសែមុខងារនឹងគឺថាសង់តែដូចគ្នាទៅហើយបងប្អូនយើងបាទអញ្ចឹង record 1080p ដូចគ្នាបាទអញ្ចឹងបើទីខុសគ្នានឹងគឺថាអាមួយនេះវាដាក់ខាងក្រៅខอันនេះគឺដាក់ខាងក្នុងផ្ទះតែប៉ុណ្ណោះវិញគាត់ថាខ្ញុំស្ដាប់ទៅវានេះរៀងខ្លាំងជាងបន្តិចទៅលើ speaker របស់វាវាធំមែនទែនណាខាងក្រោយខ្នងនោះគឺធំមែនទែន speaker វាបាទនេះវា លឿនដូចគ្នាប៉ុន្ការតានេះលឿនខ្លាំងជាងអាខាងក្រៅហ្នឹងបងប្អូនយើងហើយតាំងពីនេះក៏ support memory ហ្នឹងគឺរហូតដល់128 GB ដូចគ្នាបាទអញ្ចឹងក្នុងកន្លែងដាក់ memory ហ្នឹងគឺគੁੱតនេះខាងក្រៅនេះបងប្អូនយើងពេលខាយកដឹងហ៎បាទអញ្ចឹងបងប្អូនទល់អាមូលអាកាមេរ៉ាហ្នឹងចុះឡើងមកមិនឃើញកន្លែងរន្ធដោត memory ខាងក្រៅនេះក៏ដូចគ្នាតាំងនឹង C200 ផងដែរបាទអញ្ចឹងយើងអាចដាក់ memory card បានដូចគ្នាដើម្បីធ្វើការ store ទុក video របស់យើងណា clip របស់យើងដែលយើងចង់ធ្វើការ ຕົກជីផោះតាងអីចឹងទៅបាទអញ្ចឹងអរគុណនេះគឺជាអវ័យដែលខ្ញុំចង់ចែកចំលេចពាក់ព័ន្ធនឹងកម្មារសวัสดิភាពសម្រាប់ផ្ទះរបស់បងប្អូនបាទអញ្ចឹងដូចខ្ញុំបាននិយាយមកអញ្ចឹងបើសិនជាចាប់អារម្មណ៍អីគំភ្លេចតេតងជាមួយនឹង Computer Pacific Computer Co Ltd តាំងនៅក្នុងភ្នំពេញយើងតែម្ដងអរគុណជួបគ្នានៅឱកាសក្រោយបាយបាយ